បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគមយុទ្ធកម្ពុជាបាទក្នុងមេរៀននេះខ្ញុំនឹងបង្ហាញពាក់ព័ន្ធនឹងការ verify លេខទូរស័ព្ទចូលទៅកាន់ Channel របស់យើងតើយើង verify វាម៉េចដើម្បីផុសវីដេអូលើស15នាទីក៏ដូចជាការបើក live stream បានក៏ដូចជាធ្វើការស្នើសុំជាមួយ YouTube បើមិនជាយើងអត់ verify គឺយើងស្នើសុំបានទេហើយក៏យើងពិបាកក្នុងការ upload វីដេអូដែលមាននាទីច្រើនដែរអូខេបាទដោយសារមានការ update ថ្មីអញ្ចឹងដោយសារវីដេអូខ្ញុំពីមុនគឺវីដេអូចាស់ហើយអញ្ចឹងខ្ញុំសូមធ្វើការថតឡើងវិញតែម្ដងណាអធិស្ឋានបងប្អូនគ្នាបាទអញ្ចឹងយើងមាន channel មួយអញ្ចឹងយើងចូលទៅកាន់កន្លែង setting បងប្អូនណាកន្លែង setting បើសិនជាយើងផុសធម្មតាដល់ពេលយើងបង្កើតហើយអញ្ចឹងយើងផុសវីដេអូត្រឹមតែក្រោម15នាទីបានអត់បញ្ហាទេហើយប៉ុន្តែយើងចង់ live អត់បានទេណាដល់តែយើង verify អញ្ចឹងយើងចូលទៅ verify ចូលទៅកាន់កន្លែង setting បន្តមកទៀតបងប្អូនចូលទៅកាន់កន្លែង channel ណាចូលទី2នេះមក channel បន្តមកទៀតបងប្អូនចុចថា feature eligibility បាទចុចទី4នេះមកតោះនេះបងប្អូនអរគ្នាចុចទី4នេះបាទអញ្ចឹងកន្លែងនេះគេឲ្យ feature and require phone verification អញ្ចឹងកន្លែងហ្នឹងលុះត្រាតែយើង enable ទើបអាចយើងដូរ thumbnail ដូចជាផុសវីដេអូ15នាទីបាននេះកន្លែងនេះណា verify phone number អញ្ចឹងបងប្អូនចូលកន្លែងហ្នឹងក៏បានឬក៏ចូល status and feature ក៏បានណាចុចកន្លែងនេះក៏បានដែរប៉ុន្តែខ្ញុំនឹងបង្ហាញខាងក្នុងតែម្ដងបងប្អូនណានេះដោយសារយើងទី1ដែលយើងដាក់លេខទូរស័ព្ទហ្នឹងទី1អាចផុសវីដេអូលើស15នាទីបានទី2អាចដាក់ thumbnail បានអារូបបាំងមុខហ្នឹងដាក់ខ្លួនឯងបានដាក់មិនក៏បានដែរហើយទី3គឺបើក live stream ហើយទី4គឺ appear content ID claim មានថាយើងដាក់លេខទូរស័ព្ទហ្នឹងទើបយើងអាចថ្ងៃក្រោយទៅយើងមាន monetization ទើបអាចយើង copyright claim ទៅនរណាម្នាក់ដែលលួចវីដេអូយើងបានអូខេបាទអញ្ចឹងយើងចុចកន្លែងនេះ verify phone number តែបើអញ្ចឹងទេអ្នកនេះចុចកន្លែងនេះតែម្ដងណាចុច status and feature បាទចុចកន្លែងនេះមកកន្លែងនេះក៏បានកន្លែងនេះក៏បានកន្លែងណាក៏បានដែរបាទចុចវាមកវានឹងបើកផ្ទាំង dialog មួយឲ្យឃើញអ្នកគ្នាណាអានេះ verify ចុចកន្លែងនេះក៏បានណាអូខេហើយកន្លែង monetization នេះអ្នកគ្នាកំបើកណាចាំវាគ្រប់គោលការណ៍ចាំយើងបើកអានេះគឺ live stream អញ្ចឹងអ្នកគ្នាចុច live stream ដើម្បីបើកនៅ function ហ្នឹងអញ្ចឹងកន្លែងយើងត្រូវបើកទី1គឺបើក live stream ហើយទី2បើកនៅ video longer អូខេនៅពេលដែលយើង enable អានេះក៏ចាប់ផ្ដើមបើកនៅពណ៌បៃតងដែរដល់ពេលដែលយើងចុច enable អានេះក៏ពណ៌បៃតងដែរអូខេហើយដល់ពេលយើងដាក់លេខទូរស័ព្ទហើយអានេះពណ៌ក្រហមទៅជាពណ៌បៃតងទាំងអស់ពីរនេះណាប៉ុន្តែ URL ទ្រុសត្រាតែយើងមាន100 subscribe ទើបអាចយើងបដូរ URL បានបាទតោះឥឡូវយើងធ្វើការផ្លាស់ប្ដូរជាមួយនឹងការ verify អូខេឥឡូវខ្ញុំចុចខាងលើតែម្ដងឬក៏ចុចកន្លែងណាក៏បានដែរបើមិនជាយើងចង់បើក thumbnail លុះត្រាតែយើង enable សិនណា verify តោះឥឡូវចុច verify ខាងលើទីខ្ញុំប្រាប់ចឹងចុចនេះក៏បាននេះក៏បាននេះក៏បានឥឡូវយើងចុច verify តែម្ដងឬក៏ខ្ញុំចុចកន្លែង enable live stream បាទឃើញអត់ចុចកន្លែងណាក៏បានណា3 4ហ្នឹងអញ្ចឹងនៅពេលដែលយើងបើក enable ហ្នឹងហើយចុចកន្លែងនេះ take note verification code អញ្ចឹងកន្លែងនេះយើងដាក់លេខទូរស័ព្ទណាឲ្យយើង call ក៏បានបើមិនយើងអត់ចេះស្ដាប់តែមិនបាច់ទេដាក់លេខទូរស័ព្ទទៅស្រួលមើលកូដអញ្ចឹងបើយើងអត់ចេះភាសាអង់គ្លេសផងហ្នឹងស្ដាប់អត់បានទៀតណាអូខេឥឡូវខ្ញុំដាក់លេខទូរស័ព្ទទៅបាទអូខេណាកន្លែងនេះគឺលេខទូរស័ព្ទអញ្ចឹងយើងចុច submit បាទទីទៀតនឹង Google នឹងផ្ញើលេខទូរស័ព្ទមកដល់យើងបាទឥឡូវទូរស័ព្ទload message ហើយលឿនទេបងប្អូនណាសំខាន់សេវាទូរស័ព្ទបងប្អូនអញ្ចឹងកន្លែងនេះយើងដាក់មក760372បាទចុច submit បាទអញ្ចឹង congratulations your YouTube account has been verified បាទអញ្ចឹងយើងបាន verify រួចហើយអញ្ចឹងយើងអាចថយមកកាន់កន្លែងមួយគេហៅថា YouTube Studio វិញបាទបន្តមកទៀតបងប្អូនចូលទៅមើលកន្លែង setting វិញហើយយើងចូលទៅកាន់កន្លែង channel នេះ feature eligibility តទៅទៀតកន្លែងនេះវាដាក់ថាចេញមកគឺថា enable អូខេយើងចុចកន្លែងនេះមកគឺគ្រីសទាំងអស់បងប្អូនណាគ្រីសអស់ហើយ verify phone ជាមួយ default feature enable បាទអញ្ចឹងយើងចុចកន្លែងនេះមកបងប្អូននឹងឃើញភាពខុសប្លែកគ្នារវាងការកែប្រែបាទអញ្ចឹងកន្លែងនេះ video longer ត្រូវបានបើក enable កន្លែងនេះក៏ enable ណាunlist private ហ្នឹង enable ហើយយើងអាចដាក់ private video បាន unlist បានតមកទៀត custom thumbnail យើងអាចបដូរ thumbnail បានកន្លែងនេះបើកហើយឥឡូវយើងបើកនៅ live stream មួយទៀតបងប្អូនណា live stream នៅពេលដែលយើងឧទាហរណ៍ចេះឥឡូវខ្ញុំចូលទៅកាន់ channel ខ្ញុំអញ្ចឹងណាបាទចូលកាន់ channel ចុះប៉ុន្តែកន្លែង live stream នេះឃើញអត់ go live
អានេះយើង go live ទៅលើ webcam គឺអត់បានទេណា not available អញ្ចឹងបើសិនជាយើងអត់ verify ទេយើងអត់អាច live stream បានរយៈពេល24ម៉ោងទើបអាច live បានបាទអញ្ចឹងឥឡូវនេះយើងចាប់ផ្ដើម on hold ហើយគ្រាន់តែចុចប៉ុណ្ណឹងគឺយើងចាប់ផ្ដើម request ទៅវាហើយណាទោះបីយើងមិនបាន enable ក៏ដោយដោយសារមិនយើងចុច live stream វាចុចផ្ដើម on hold បាទអញ្ចឹងវាធ្វើការស្នើសុំទៅ YouTube ដើម្បីឲ្យបើក function live នៅលើ screen computer បានជាមួយនឹង webcam ប៉ុន្តែទូរស័ព្ទដៃលុះត្រាតែ channel យើងមានអាយុ90ថ្ងៃហើយជាមួយនឹង subscribe 1000 subscribe ទើបអាចបើក live stream នៅលើ mobile app បានបាទអរគុណច្រើននេះគឺជាការបង្ហាញថ្មីនៅលើការបើក live stream ក៏ដូចជាផុសវីដេអូលើ15នាទីក៏ដូចជាការ upload thumbnail ខ្លួនឯងបាទឥឡូវយើងបាន verify លេខទូរស័ព្ទហើយបាទអរគុណច្រើននេះជាការ update ថ្មីនៅលើវីដេអូមួយនេះសង្ឃឹមថាបងប្អូនអរគ្នានឹងចេះទាំងអស់គ្នាណាអរគុណច្រើនបាយបាយ